ថ្ងៃនេះគឺបង្ហាញបន្តពីវីដេអូមុនគឺការប្រើប្រាស់ទៅលើ transform បាទហើយត្រង់ transform ចំណុចនេះដែរគឺខ្ញុំយកចំណុចមួយគឺត្រង់ចំណុច distort គឺរូបភាពនេះគឺយើងអាចប្រើបានមុននឹងហើយឥឡូវខ្ញុំធ្វើការយករូបភាពថ្មីបាទយើងធ្វើការកាត់អំបញ្ញមិញនេះយើងកាត់ហើយដោយសារវីដេអូនេះខ្ញុំបែងចែកជា2ដោយសារវីដេអូមុនវាចំណាយពេលវេលាយូរចឹងហើយខ្ញុំធ្វើការបន្តពីរូបភាពមួយនេះបាទឥឡូវយើងយកចឹងមកបាទណាជំទង់បែបនេះមកហើយយើងធ្វើការ move tool វាទៅដាក់លើ background មួយសំទោសចាំតិចខ្ញុំអត់ទាន់ធ្វើការ move tool ទេខ្ញុំ add រូបភាពមួយទៀតដើម្បីយកមកធ្វើជាមួយនឹងទម្រង់ desktop បាទហើយដោយសារនេះទម្រង់វាតូចពេកយើងពង្រីកតិចមកបាទឥឡូវនេះយើងទៅធ្វើការទាញរូបភាពនេះយកមកដាក់ទៅលើរូបភាពមួយនេះបាទឃើញទេដោយសាររូបភាពយើងមានទំហំធំជាង background អញ្ចឹងយើងធ្វើការ control T មកហើយយើង zoom វាទៅតិចមកហើយយើងចុច shift ហើយយើងពង្រួមវាគឺបែបនេះហើយយើងធ្វើការពង្រីកវាវិញបាទដោយសាររូបភាពយើងនេះគឺវាមានទម្រង់ background តូចរូបភាពធំដល់អញ្ចឹងយើងពង្រួមទៅវារាងបាយតិចហើយបាទឥឡូវដើម្បីធ្វើការពង្រីកចំខាងនេះខ្ញុំធ្វើការពង្រីកពង្រួមឲ្យវាស៊ីជាមួយនឹងជាងហ្នឹងណាដាក់រូបភាពឲ្យធ្វើមិនឲ្យស៊ីជាមួយជាងឥឡូវយើងធ្វើការទាំងអស់គ្នាបាទចាប់ផ្ដើមយើងទាញចំណុច4ជ្រុងនេះគឺអត់មានអីពិបាកទេស្រួលធ្វើបាទតង់នេះមួយគឺបានហើយឥឡូវយើងចុច Alt មកដើម្បី copy រូបភាពមួយទៀតបាទហើយចុច Alt រួចហើយយើង copy បានហើយយើងចុចទៅលើហ្នឹងយើង Control T ហើយចុចទៅលើ desktop mouse តាមមួយចុច desktop មកហើយយើងធ្វើការទាញរូបភាពដាក់ឲ្យចំចំណុចនេះបាទហើយធ្វើការពង្រួមតិចមកហើយយើងចុចចូលកន្លែងនេះចុចជ្រុងនេះមកដាក់កន្លែងនេះមកទាញ import មកបាទទាញជ្រុងហ្នឹងឲ្យផុតមកកន្លែងនេះមកណាដើម្បីឲ្យវាស៊ីគ្នាតាមទម្រង់រូបភាពពួករូបភាពខ្ញុំយកនេះមកវារៀងតូចតិចបានយកធំគឺវាហ្នឹងឯងអត្ថប្រយោជន៍ desktop គឺយើងប្រើបែបហ្នឹងបាទឃើញទេហើយយើងធ្វើការ copy នេះមក copy នេះមកទៀតមកយើងគ្រាន់តែចុច Alt នៅពេលវាចេញសញ្ញាបែបហ្នឹងគឺយើងទាញមកគឺមកឃើញទេហើយយើង Control T ហើយយើងចាប់ផ្ដើមធ្វើដូចមិញអញ្ចឹងគឺយើងចាប់ផ្ដើមទាញជ្រុងហ្នឹងមកទាញ desktop មកសំទោសមិនភ្លេចចុច desktop ឆ្លងវាឲ្យអញ្ចឹងមកយើងចង់កាន់តែជាក់ច្បាស់យើងពង្រីកឲ្យវាធំតិចមកដើម្បីយើងស្រួលមើលបាទហើយកន្លែងនេះដែរដូចគ្នាយើងទាញ import ចឹងមកបាទឃើញទេទាញមកអូខេហើយអានេះដូចគ្នាយើងទាញឡើងលើដូចគ្នាហើយយើង enter មកឃើញទេគឺ desktop គឺយើងប្រើទម្រង់បែបនេះវាចេញមកបែបហ្នឹងបាទហើយសង្ឃឹមថាបងប្អូនយល់នៅក្នុងការប្រើប្រាស់ desktop តែមួយហើយឥឡូវនេះគឺវីដេអូមួយនេះគឺខ្លីទេថ្ងៃនេះខ្ញុំបង្ហាញតែទម្រង់ desktop ហ្នឹងមួយទេដើម្បីឲ្យដឹងថាការប្រើប្រាស់ desktop ហ្នឹងគឺប្រើវាមិនអញ្ចឹងណាបាទអរគុណជម្រាបលា